សត្វខ្លះបាត់បង់ប៉ុន្តែអាចវិលបើវាមានតក់ព្រោះព្រៃយើងជាប់ភ្នំបើឲ្យមានជាប់ភ្នំវាអាចមកវិញខ្លះប៉ុន្តែហានិភ័យសត្វញោមមានគ្រប់ទីកន្លែងប៉ុន្តែត្រង់និយាយថាបើវាមានវត្តមានវាអាចនឹងលេចឡើងវិញប៉ុន្តែវាអត់ដូចអត់នោះដតអត់ដូចមុនត្រង់ថាដូចថាញោមឯងជាសត្វផ្សេងមនុស្សផ្សេងអីផ្សេងប៉ុន្តែត្រូវបានលោកសាំងមកធ្វើជាមិត្តភាពហើយដូចថានិយាយខ្លាឃ្មុំអញ្ចឹងខ្លាឃ្មុំណាដែលទៅដើរចូលផ្ទះមនុស្សដែលអត់ខំអត់អីឬអញ្ចឹងណាចង់និយាយថាវាស្គាល់លោកស្គាល់សោះស្គាល់ព្រៃអាសត្វដែលស្និទ្ធស្នាលដែលធ្លាប់ទុកលោកជាគ្រូជាសាស្ត្រាចារ្យជាអ្នកថែរក្សាជាអាណាព្យាបាលវាបាត់បង់ដូចថាយើងដូចព្រាត់ប្រាសនារីអស់ទៅតែបើសត្វថ្មីថ្មីវាកម្រថាឲ្យបានមកឲ្យស្គាល់លោកហើយចេះរស់នៅចេះស្គាល់ចេះអត់មានមានគ្នាអញ្ចឹងតែវាមកវារត់វាអីអញ្ចឹងដែរម្រាំតែយើងសាងបានទៅវិញសាងបានឡើងវិញតែឲ្យផ្សាំងយ៉ាងណាបើសັບស្រុកខ្មែរហានិភ័យបោះបាញ់រាល់ថ្ងៃនឹងណាដូចកន្លែងនឹងអីនឹងឆ្លោះអីនឹងបោសតឡានឆ្លោះបាញ់មិនបានបាញ់ទាំងតែសັບព្រៃនឹងអស់ទាំងគូអ្នកស្រុកទៅទៀតហ្នឹងបងប្អូនណាបងធ្វើម៉េចទៅអាត្មាថាបើរស់នៅក្នុងស្រុកអញ្ចឹងនគរអញ្ចឹងអពាត់អញ្ចឹងតាមដំណើរទៅសគុតថ្ងៃណាចោលថ្ងៃហ្នឹងទៅចុះមកតែគាត់ថារស់នៅដោយសារបានធัวបានយើងស្គាល់ផ្លូវធัวបដិបត្តិធัวទៅយើងអត់សូវជាពាក់វៈវិនពីលោកកៃលោកកាអីច្រើនទេម្ដងបងតែមែនតើឃើញមនុស្សចង់តែរត់គេចទេណាណាអរគុណបងងណាអរគុណអឺសុខសบายចាស់